ថ្ងៃនេះជាថ្ងៃបុណ្យចម្រើនប្រជជនអ៊ំស្រីមហាបាស្កាពុទ្ធសាសនុបឋមសួនមលិសដែលកូនចៅប្រុសស្រីរបស់គាត់មានសទ្ធាជ្រះថ្លាដែលយល់ឃើញថាគាត់មានជំងឺបៀតបៀននៅរាងកាយរបស់គាត់អញ្ចឹងទៅក៏មានតែការធ្វើបុណ្យធ្វើកុសលហើយថ្ងៃហ្នឹងក៏មានការលេងប្រឡែងនៅសัตว์នឹងផងហើយដោយបុណ្យកុសលទាំងឡាយទាំងពួងនៃការឲ្យអភ័យទានដល់សពសត្វនេះសូមឲ្យសុខភាពរបស់អ៊ំស្រីមហាបាស្កាពុទ្ធសាសនុបឋមសួនមលិសគាត់មានសុខភាពល្អឡើងវិញ